អ្នកទាំងអស់គ្នាលេចាស់ការពារកម្ដៅថ្ងៃដែលខ្ញុំប្រើមានខ្លះប្រភេទសេរ៉ូមហើយខ្លះប្រភេទ sunscreen អីចឹងតើនេះពីរហ្នឹងគឺខ្ញុំប្រើចាថ្ងៃខ្លះខ្ញុំចង់ប្រើប្រភេទរលោងគឺខ្ញុំប្រោះរលោងថ្ងៃខ្លះខ្ញុំចង់ប្រើប្រភេទដូចថាវាអត់មានជាតិ tone up ណាអ្នកទាំងអស់គ្នាគឺខ្ញុំប្រើពលឿងនេះគឺលេសុតចៃពួកខ្ញុំស្ងួតខ្លាំងហើយខ្ញុំអត់ចង់និយាយថាលាបម្សៅផាត់អីវាអត់កត់ម្សៅតំណប់អីអញ្ចឹងគឺខ្ញុំលាប3ចូលគ្នាចាអញ្ចឹងឲ្យពួកយើងរលោងយើងដាក់អាឡេសតហើយជាមួយនឹងជាតិរលោងច្រើនក៏ដូចជាជាមួយនឹងខ្លះវាមានចា tone up តិចតិចណាអ្នកនរគឺខ្ញុំលាបអាហ្នឹងឯងចានេះលេគឺ5នឹងឯងហើយលេដែលខ្ញុំចូលចិត្តលាបប្រើជាប្រចាំថ្ងៃគឺចាលេដែលជួយមុខខ្ញុំមានសំណើមមួយថ្ងៃពលពីនឹង mix ចូលគ្នាអ្នកនរគ្នាអើយថាមុខយើងឡងក្លងហើយលក្ខណៈថាមានសំណើមផ្ដល់សំណើមនេះហើយខែក្តៅអញ្ចឹងគឺខ្ញុំលាបចាដូចជា5ម៉ោងខ្ញុំលាបម្ដងពេលចេញក្រៅគឺពីរនឹងឯងដែលខ្ញុំចូលចិត្តប្រើរលោងហើយចំណែកនេះអាពូខៀវនេះអ្នកនរគ្នាaloe vera គឺលាបទៅមុខយើងវាមានជាតិចង់និយាយថាជាតិសនៅក្នុងហ្នឹងសាច់លេគឺដូច tone up តិចតិចលាបទៅមុខយើងរាងសចាហើយរលោងស្អាតអញ្ចឹងបើនេះវិញគឺខ្ញុំប្រើពេលដែលថ្ងៃខ្លះនៅផ្ទះអញចេញទៅណាអញ្ចឹងគឺលាបតលេសុតគឺលាបនេះចាលេនេះខ្លះខ្ញុំលាបអានេះ